សួស្តីបងប្អូនទាំងគ្នាបាទនេះគឺជារថយន្ត Kia Sonet ប្រភេទ option full option បងប្អូនណា025ប្រភេទ option X line បាទគឺបងប្អូនឃើញហើយបាទតម្លៃគឺ26,900ដុល្លារបាទសម្រាប់ option ស៊េរីថ្មីនេះបាទគឺយើងមាននៅក្នុង stock បងប្អូនណាបាទសម្រាប់ពណ៌សពណ៌ខ្មៅគឺយើងមាននៅក្នុង stock បាទអញ្ចឹងបងប្អូនដែលមានតម្រូវការអាចធ្វើការតាក់ទងមកបានបាទបងប្អូនទាំងគ្នាបាទនេះគឺជាពណ៌ថ្មីពណ៌ទឹកប៊ិចខ្មៅអញ្ចឹង option ស៊េរីថ្មីនេះ X line នេះគឺយើងមាន smart key ហ៎បងប្អូនណាបាទគឺមាន smart key ហើយហើយមានអាចបញ្ឆេះពីចម្ងាយបាននេះបងប្អូននេះភាសាបញ្ឆេះជូនបងប្អូនទាំងគ្នាគឺយើងអាចបញ្ឆេះបានរយៈចម្ងាយ100ម៉ែត្របាទនោះឡានឆេះបងប្អូនណាយើងអាចប្លុតវិញបានដូចគ្នាបាទយើងអាចបញ្ឆេះបាននិងប្លុតវិញបានហើយកន្លែងនេះគឺគេមានប៊ូតុង keyless entry បាទហើយកញ្ចក់ក្តៅ auto ហើយផ្នែកខាងក្នុងបងប្អូនឃើញទេផ្នែកខាងក្នុងគឺពណ៌លឿងលាយខ្មៅហើយមានប្រព័ន្ធខ្យល់ត្រជាក់កៅអី auto ហើយផ្នែកខាងក្នុងគឺបងប្អូននឹងទទួលបាន option ដូចជា cruise control បាទចុះចំណោតភ្លើងទម្លាក់កម្ពស់ទាបបានហើយដបូជាប្រភេទដបូបើកបាទហើយមាន Apple CarPlay អេក្រង់វិញគឺប្រព័ន្ធ digital ទាំងអស់តែម្ដងបាទហើយមានប្រព័ន្ធ wireless charge ទៀតបងប្អូនណាបាទហើយទំហំរបស់រថយន្តនេះវិញគឺមានបណ្ដោយរបស់រថយន្តគឺ4ម៉ែត្រ1ជាងបងប្អូនណាបាទហើយទៅតឹងវិញគឺ1ម៉ែត្រ7.1បាទអញ្ចឹងធំបងប្អូនណាបាទហើយផ្នែកខាងក្រោយគឺមាន space ទលាយដែរគឺយើងអាចអង្គុយបានគ្នាទៅដល់3នាក់គឺមានក3 armrest កដាលមានម៉ាស៊ីនត្រជាក់កដាលខាងក្រោយមានន័យថាឡាននេះមានម៉ាស៊ីនត្រជាក់ក្រោយបាទអញ្ចឹងតម្លៃប៉ុណ្ណឹងបងប្អូនអឺពិតជាទទួលបាន option ច្រើនឡានដតីខ្ញុំគិតថាតម្លៃ20000ជាងម៉ាស៊ីនត្រជាក់ក្រោយគេដាក់ឲ្យទេតែគេ Sonet យើងមានណាហើយការធានាបងប្អូនឃើញនៅលើផ្លាករបស់យើងគឺធានាជូនបងប្អូនទៅដល់5ឆ្នាំបាទហើយតម្លៃ26,900នេះគឺសម្រាប់ option X line option 025 option full option បើបងប្អូនចង់បាន option ក្រោមហ្នឹងអាចធ្វើការជាវរថយន្តប្រភេទ S option SX បានបាទនោះឆ្នាំ24តម្លៃក្រោមហ្នឹងមាន promotion ទៀតបាទមានកពណ៌បងប្អូនណាបាទអញ្ចឹងបងប្អូនចាប់អារម្មណ៍តាក់ទងមកផ្ទាល់មកបងប្អូនណាបាទស្អាតមែនទែនជា Sonet យើងបាទយើងមានពណ៌សពណ៌ខ្មៅអីក៏មានដែរនេះពណ៌ទឹកប៊ិចខ្មៅអញ្ចឹងបងប្អូនចង់រំលោះសិក្សារំលោះអាចរំលោះសុទ្ធបាន25ខេត្តក្រុងចូលរួមខ្លះក៏បានឬក៏បងរំលោះសុទ្ធក៏បានដែរអញ្ចឹងសម្រាប់ព័ត៌មានបន្ថែមបងប្អូនអាចធ្វើការតាក់ទងតាមលេខទូរស័ព្ទ098របស់ខ្ញុំហ្នឹងឬក៏តាម Telegram ក៏បានដែរបាទអរគុណបងប្អូនទាំងគ្នាហើយរថយន្តធានាបងប្អូនទាំងគ្នាមានស្តុកមុនចូលឆ្នាំខ្មែរអញ្ចឹងបងប្អូនចាប់អារម្មណ៍ចង់បងរំលោះសិក្សាឥឡូវទៅពីរថ្ងៃគឺយើងអាចដករថយន្តប្រើបានដែរអញ្ចឹងអរគុណបងប្អូនទាំងគ្នាហើយបញ្ជាក់បងប្អូនទាំងគ្នាមួយទៀតរថយន្តនេះគឺម៉ាស៊ីនវាទំហំ1.5បាទ117សេះបាទអញ្ចឹងទំហំធំម៉ាស៊ីន4បាទអរគុណបងប្អូនទាំងគ្នាហើយបញ្ជាក់មួយទៀតគឺ sensor មុខក្រោយទៀតបងប្អូនណាបាទ6គ្រាប់អញ្ចឹងងាយស្រួលក្នុងការចូលចតអរគុណបងប្អូនទាំងគ្នាជួបគ្នាវីដេអូក្រោយ។